សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើទឹកគ្រឿងស្វាយខ្ចីឥឡូវយើងបើកភ្លើងរមងបានហើយហើយយើងដាក់ប្រេងឆាចូលដាក់ប្រេងឆាចូលបន្តិចទៅនេះដែរមានខ្ទឹមក្រហមខ្ទឹមសហើយនឹងម្ទេសទៅហើយអានេះត្រង់ពុតយកមកនេះវាទៅអរគុណឥឡូវខ្ទឹមរបស់យើងចាប់ណៃនេះដាក់យើងលីងវាប៉ុណ្ណឹងតើបានហើយហើយវាឆ្អិនហើយណាយើងបុកម្លាយហើយយើងត្រូវបុកវាយកយើងយកខ្ទឹមម្ទេសហើយនឹងត្រប់ដែលយើងលីងរួចហ្នឹងយើងយកមកបុកមកខ្ញុំយកបុកចូលគ្នាមកអរចា៎ពេលនេះគ្រឿងរបស់យើងបុកមាត់អស់ហើយឥឡូវយើងមកត្រីឆ្អើរចូលបើយើងអត់មានត្រីឆ្អើរយើងអាចដាក់ត្រីអាំងត្រីដែងត្រីទុកអាំងក៏បានហើយខ្ញុំនេះខ្ញុំដាក់ទឹកឆាហើយយ៉ាងនេះយើងបាច់ចាំដាក់ស្បែកវាចូលទេនំតបុកវាមាត់នេះបុកវាមាត់ហើយសិនយើងដាក់គ្រឿងដាក់ស្វាយចូលម្ដងគ្រឿងខ្ញុំមាត់ហើយនេះស្វាយខ្ចីខ្ញុំចាក់ស្វាយចូលនេះឆ្នាំនឹងដាក់ទឹកបន្តិចបានហើយនឹងស្ងោរប្រហុកស្ងោរយកជាតិវាយកបងឆ្នាំតែឯងនឹងចាំទឹកប្រហុកជ្រុំវាទៅហើយយកដាក់តាមក្រោយហើយយើងនិយាយទៅហើយយើងភ្លក់ទៅល្មមទីខ្ញុំថែមគុណឆ្មាបន្តិចដើម្បីឲ្យវារៀងជូរបន្តិចស្រាប់ខ្ញុំផ្សើជូរថែមគុណឆ្មាបានដល់សក់ម៉ៃមានលក់ច្រើនជាងបន្តិចខ្ញុំមកញ៉ាំលក់អីខ្ញុំលក់មានដល់3ម្ទេសបានពិតច្រើន
ទឹកគ្រឿងយើងឥឡូវរួចហើយឥឡូវដាក់ចានជាការស្រេច